Sunday, Sunday. Nó chụp tiệt hai, cầm lọc villa ngày nay miền cầm bóng villa quê chết hay chẳng có chẳng phải đam nó bỏ ôn mật phép đây mình tặng ông bà để tam đàn cầm lọc villa YouTube này ngày nay có chẳng từ tu sân đặc cách nơi Maxim Sài Gòn mà thì cầm villa đại phía như này hay miền cam vị thi đẹp sống vật màu chơi mà phòng làm con bằng hai là video clip sự gặp khi nông thay chỗ cho nam hôm nay này đang làm miền cam vị thi chụp liên là Maxim Sài Gòn Washington Street và là về là nghỉ này mau một phần là nghỉ trong giường để tiện đang thuê tầm nào tới chung khi đi làm bay tới tam đan mơ sẽ cam một phim điện thoại màu trong con hay là dùng điện lia thì tiện tới tam đan có phim hello ចាំមើលស្រីដែលមានសាវ៉ៃនឹងមានតែគាត់
ចង់ស្ៀតឲ្យមានមកប្រព័ន្ធលំដូចខ្ញុំថាទាំងថាចិត្តគេតូបដល់សវ៉ាគ្មានរអាតែណាដល់សង្ហាគឺកាយាសិសិហាកណ្ដាលភ័យបងអួតដាក់បងអត់ថាមិនមិនចេះខ្មាសគេអត់មានតែអត់មានកំក្រែងខ្លួនជាស្រីមកពីឯងគិតមិនវែងតែសំដែងខ្លួនរឯងថាខ្លួនឯងធ្វើនេះពិតជាអស័កសមចាំព្រៃផ្សៃនេះចិត្តថាចិត្តគូថាសវ៉ាគ្មានរអាតែណាដល់សង្ហាគឺកាយាសិសិហាកណ្ដាលភ័យបងអួតដាក់បងអត់ថាមិនចេះខ្មាសគេអត់មានតែអត់មានទឹកក្រែងខ្លួនជាស្រីមកពីឯងទឹកមិនវែងទឹកសំដែងខ្លួនរឯងថាខ្លួនឯងធ្វើនេះពិតជាអស័កសមចាំព្រៃផ្សៃមិនគិតខ្លួនជាស្រីមានសុខអូនចិត្តស្ដាយអូលេងបាត់សូមអូនទៀតនេះអូគុំទ្រីបេតុងកាត់ចិត្តម្ដងអូពីគុំរូគុំអូហូឆាយគូតែមានធ្នងអូហូឃើញច្បាស់ឈប់សង្ស័យអូហូស្រីនាំលីប្រសើរបងមិនចេះឈឺចាប់អូហូប្រាប់ថាចិត្តគូនម៉ែបងលែងចិត្តលែងក្បែរស្នេហ៍ភ្លឹកភ្លែតដូចអូកាត់ជប់ស្នេហ៍បាត់ដុំមកភ្នំពេញបែរដងគូពេញដោយទឹកចិត្តស្នេហារត់ជន់បលៀនលោយនាំយកកាដូសែងគប់ចិត្តសំរងទុកជូនដល់ស្រីកំពូលចាស់ស្នេហាវៃវៃមិនដូចចិត្តដែលធ្លាប់គិតបងជប់នួនល្អទទួលបាននឹងភាពតោះតើយបងជូនកាដូនេះពេលចុងក្រោយបែរដងបងញាប់ញ័រអូនសឹកឲ្យបងជប់ចាំស្រីទៀតបានចិត្តកាយប្រៃជាឆ្ងាយចិត្តស្រឡាញ់អាណិតធ្លាប់មានបាត់ទៅណាមិនពេញទៅបាត់ដំបងវិលវិញជាមួយទឹកនៃស្រលីឡំទឹកភ្លៀងរាប់លានដំណក់ពេលកាន់ដៃអូនអូនបញ្ជាក់ប្រាប់ថាឃ្លាតសល់វ័យទៀតនៅក្នុងមេដុំដែលជ្រុលខោបងបួមាត់ត្រប់វាចាប់អែមហែកតែជាអាវុធមុតស្រួចប្រហាឲ្យបងសូនដោយមិននឹកស្មានបែរដងបងជុកជុកជុកពួនមួយធូមានវ័យជាធ្នងអូនបាទអំពេចនេត្រារំលឹករឿងរ៉ាវទាំងប៉ុន្មាននោះចិត្តកលយ៉ាងមានរូបបងទឹកភ្នែកបងស្រក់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 ព្រោះឆ្ងាយអូនទូរស័ព្ទទៅស្ងួនសួរស្នេហ៍ស្នងចំឡាយយ៉ាងខ្លីអូនប្រែថាមិនបានស្នេហ៍បងពីព្រោះគៀតចង់ទៀនចិត្តបងអត់ទូទឹកលែចិត្តបងដល់ទឹកស្នេហ៍
นี่ครูดเกรียดจองเอียดจัดปอกระโดดตึ้งพนักដល់កន្លែងរេស្តូរ៉ង់ផរីបាទនៅម៉ាក់ស៊ីមនៅសៃហ្គុនបាទសៃហ្គុនម៉ាក់ស៊ីមរេស្តូរ៉ង់បាទនៅវ៉ាស៊ីនតោនផ្លូវលេខ6ស្ទ្រីតចឹងមានតែ2អ្នកប្តីពុននេះមកមុនគេបាទមកអង្គុយចាំក្នុងឡានបងបាទហើយបើនិយាយពីរឿងទៅនេះវិញគឺថាខ្លាចឡានចេញចោលដល់ពេលនេះមែនខ្លាចឡានចេញចោលខ្លាចតារាគេមកចាំយើងយូរអញ្ចឹងយើងមកចាំតារាវិញហើយឥឡូវដល់មកដល់មុខម៉ាក់ស៊ីមហើយបាទម៉ាក់ស៊ីមនោះហើយឃើញដល់ម៉ាក់ស៊ីមមកឃើញហើយនៅរេស្តូរ៉ង់សៃហ្គុនម៉ាក់ស៊ីមឃើញហើយដល់នឹងឃើញថាម៉ោងហ្នឹងគេបើកហើយចុះមិនដឹងថាម៉ោងហ្នឹងគេចាប់ផ្ដើមបើកចូលទៅតាមមើលវាហែកតែមាននេះក៏ចូលទៅតោះហ្នឹងហើយចាប់ទៅមើលសុខស្ដីបាទជាថ្មីម្ដងទៀតមកដល់ម៉ាក់ស៊ីមនេះម៉ាក់សៃហ្គុនម៉ាក់ស៊ីមរេស្តូរ៉ង់បាទឥឡូវហ្នឹងទៅមើលប្រៀបសម្បត្តិទាំងអស់គ្នាចង់ដឹងថាបារាល្បីមកពីស្រុកខ្មែរយើងហ្នឹងគាត់សង្ហាប៉ុណ្ណាឥឡូវហ្នឹងយើងទៅតាមដានទាំងអស់គ្នាបាទម៉ាក់ស៊ីមសៃហ្គុនបាទឯឈោមមកដល់វិញអ្នកឈោមហៅឡូហៅឡូថតមួយចាំអ្នកបើកទ្វារនិយាយថាពីនួយហ្នឹងអូខេ I see you on the YouTube okay.Oh God. Oh, my. Oh, happy New Year. Happy New Year. Hello. Hello. Happy New Year. Yeah. Happy New Year. Này, ticket show mãn không? 45 bộ. 45. ចឹងអូខេអរគុណច្រើនអូមកទស្សនាព្រៀបសវត្តនេះមើល brother សុខបាយមកអីនេះថាស្មានថាទៅខាងខ្ញុំនៅខាងហ្នឹងបាទខ្ញុំនៅខាងនេះបងប្រអប់ចឹងគេគួរតែយកទៅខាងនោះវិញល្អជាងស៊ូហៅគេបុកមុនណាគេមុនអូតែខ្ញុំសិតស្កែនជូនមកបានតែខ្ញុំបានតែប្រដៅចឹងអូ Happy New Year អីបាទហ្នឹងហើយអូខេមកប្រាប់បងសិតសុខសុខនេះទាំងអស់ក្រុមពុកលោកអត់តែខ្មែរយើងខ្មែរក៏ដោយលាវក៏ដោយថៃក៏ដោយជុំឆ្នាំមកនេះ Happy New Year ហ្នឹងហើយហ្នឹងហើយនេះគាត់ហ្នឹងម្ចាស់គណៈកម្មការហ្នឹងហើយអ្នកចាត់ចែងនៅទនីខាងផតនេះជប់លៀងបាទនេះទីកិតរកកន្លែងអង្គុយសិនស្មានតែមិនដឹងមកណែនអស់ហើយនេះអត់តាន់យ៉ាពីនេះគេគេថាអាពីណាហ្នឹងគេថាខ្ញុំអោយអីខ្ញុំបាត់ទីសៃគុណហាឈោកដាហ្នឹងដាក់មួយឈោកដាហ្នឹងសិនអូខេបើសួស្តី Hello សុខសบายHello សុខសบายអូមានសួរបាទមានសួរ
ានៅទៅ Sugar House ទៀតហើយទេបាទពេលថ្ងៃនេះខ្ញុំមកបានទៅទេអញ្ចឹងហ៎បាទមកជួយការជួយខាងនេះដល់អូនេះគាត់អ្នកចម្រៀងឯងគាត់អ្នកចម្រៀងជួយគេខ្ញុំភ្លេចឯងដាក់គីយេយេថាបងដាក់គី he sing a good song he sing a good song yeah happy new year to everybody បាទខ្ញុំតាមនៅ YouTube ឃើញទេបងអូខេបាទអូខេ thank you ឯងនៅ YouTube អូ yeah to see you here today yeah thank you thank you ពីណាមកណែណូតារាយវ៉ាន់មកពួកនឹងមកហ្នឹងឲ្យមកតាមក្រោយទៀតឡូមកបងចូលស្អាតទៅដាក់រូបថតមួយបង take a picture one okayនេះស្ងប់ស្ងាត់គួរឲ្យចំឡែងទឹកភ្នែកឈោជ្រែកស្បៃរាត្រីទឹកភ្នែកបងស្រក់ព្រោះរឿងហេតុអ្វីក្រុមហារទីកណ្ដាលភពលួងលួបងអង្គុយញ៉ាំស្រាលាយទឹកភ្នែកនឹកអូនពេកស្ទើបែកទ្រូហើតើដឹងទីមីមីបងនឹកត្រាំត្រើយអាត្រៀតជ្រៅណាស់ហើយនឹកបងទេព្រោះលឹងទឹកភ្នែកបងស្រងមិនមែនគ្មានបញ្ហាហេតុអ្វីជីវ៉ាហងដូចជាធ្លើមិនដឹងហេតុអ្វីនិស័យស្នេហ៍បានត្រឹមតែប៉ុណ្្នឹងហេតុអ្វីព្រោះលឹងអូនដាច់ចិត្តចាក់ចោលបងបេះដូងមួយនេះឆេះខ្លោចអស់ហើយគ្មានថ្ងៃណាស្បាយពីទុកសោកសៅមកវិញ្ញាណស្នេហ៍ខ្លាចជាផេះផំជីវិតលិចលង់ក្នុងអន្លង់ទឹកភ្នែកស្នេហ៍អន្លង់ទឹកភ្នែកស្នេហ៍យប់នេះស្ងប់ស្ងាត់គួរឲ្យចំឡែទឹកភ្នែកឈួជ្រែកស្បៃរីត្រីទឹកភ្នែកបងស្រក់ព្រោះរឿងហេតុអ្វីក្រុមហារទីកណ្ដាលភពលួងលួបងអង្គុយញ៉ាំស្រាលាយទឹកភ្នែកនឹកអូនពេកស្ទើបែកទ្រូងហើតើដឹងទេតើដឹងមីមេបងនឹកត្រាំត្រើអាត្រៀតជ្រៅណាស់ហើយនឹកបងទេព្រោះលឹងទឹកភ្នែកបងស្រង់មិនមែនគ្មានបញ្ហាហេតុអ្វីជីវ៉ាហងដូចជាធ្វើមិនដឹងហេតុអ្វីនិស័យស្នេហ៍បានត្រឹមតែប៉ុណ្្នឹងហេតុអ្វីព្រោះលឹងអូនដាច់ចិត្តចាក់ចោលបងបែងដូងមួយនេះឆាក់ខ្លោចអស់ហើយគ្មានថ្ងៃណាស្បាយពីទុំសោកសៅមកវិញ្ញាណស្នេហ៍ខ្លាចជាផេះផំជីវិតលិចលង់ក្នុងអន្លង់ទឹកភ្នែកស្នេហ៍អន្លង់ទឹកភ្នែកស្នេហ Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn
ដាច់ចិត្តចាក់ចោលបងបេះដូងមួយនេះឆេះក្លោតអស់ហើយគ្មានថ្ងៃណាស្បាយពីទុកសោកសៅមកវិញ្ញាណស្នេហ៍ពេញคล้ายជាផេះផងជីវិតនឹងលងក្នុងអន្លង់ទឹកផ្នែកស្នេហ៍អន្លង់ទឹកផ្នែកស្នេហ៍បងបានជួយអូនអស់ហើយអូនដឹងទេបងស្លាញ់អូនខ្លាំងក៏ប៉ុន្តែបងមិនស្ដាយក្រោយទេបងគ្រាន់តែចង់ប្រាប់អូនថាទឹកភ្នែកបងស្រក់នេះមិនមែនគ្មានបញ្ហានោះទេបងចាំទុកណាបងមិនកូនខ្លាំងណាយកយកដល់សិនណាយើទៅបាយខាលេងមិនបាច់ទេនឹងបាយខាមកបានហៀហើយយកបាយខាឥឡូវចាំមិនគាត់ឃើញមកងជាប៉ុនណាក៏ទ្រាំ
ญาบ้องสัญญาโอนปรารถนาบ้องมันร่มคานบ้องบ้องสัญญาแต่งถึงเพลเออจังได้บ้องหูกระจั่วมันบานคลายชื่อระบอกเก้ไม่สมอสนายโดบดักจักใดสัญญาอ้อยโอนในทางไอนี้สูมกุมบารมมันอ้อยโอนขวาลมบางที่เตียงอุลอังชื่อปันนาก็ตรอมปันหัวเตยหายในลายแต่บอสัญญาบ่นปรารถนาบ้องมันร่มคานบ้องบ้องสัญญาเตียงตึงเพลI'm on.
យទៀតចាំមើលពេលខ្ញុំយំស្រវឹងរៀបរាប់ថាខ្ញុំតបែចាំមើលពេលខ្ញុំដួលដឹងតាមែវមែវគីគីមកក្បែរចាំមើលភ្លឺផ្ដៃពេលនឹងតាខ្ញុំស្រវឹងគឺដឹងតាប៉ែវហើយប៉ែវហើយតាមកកបងពីកបងពីកបិតតាមកកលោពីកលោពីកលិតតាមកកបងពីកបងពីកបិតតាមកកលោពីកលោពីកលិតតាមកកបងពីកបងពីកបិតអូយដឹងយីស្អីស្អីចូលស្អីនេះថាកុំអោយខ្ញុំផឹកតាមផឹកយីវេចឹងអើយអត់យល់ទេណាថាកុំអោយខ្ញុំផឹកមកកបងពីកបងគឺដឹងតាប៉ែវខ្ញុំស្រវឹងស៊ីស៊ីចូលចិត្តរមឆ្លីខោប្រលែកលែវថាកុំហៅខ្ញុំស៊ីមកកលោពីកលោគឺដឹងតាប៉ែវប្រាប់ត្រង់ថាកុំហៅផឹកអោយតែផឹកទឹកទៅផងមានបើបោយខ្លាចអមោះខ្លាចអមោះបោះដាក់មកកបងពីកបងពីកបិតដាក់មកកលោពីកលោពីកលិតដាក់មកកបងពីកបងពីកបិតដាក់មកកលោពីកលោពីកលិតដាក់មកកបងពីកបងពីកបិតអូយដឹងយីស្អីស្អីចូលស្អីនេះថាកុំអោយទៅផឹកតាមផឹកយីវេចឹងអើយអត់យល់ទេណាជាមួយខ្ញុំទេតោះតោះយើងទៅរួមក្នុងវងនឹងគេតោះបើអ្នកទំនេតោះទៅយើងរៀបចំខ្លួនតោះឲ្យលឿនថ្ងៃនេះទៅរួមជាមួយខ្ញុំទេតោះរួមតោះរួមរួមទល់ពីតោះរួមតោះរួមធ្វើមុខពីតោះរួមតោះរួមមិនខ្លាចឈឺសត្វពេលទៅរួមហើយមិនលីឃើញទៅពេលរួមលះហើយខោអ្នកខ្លាចហូរញើតាមជើងខោហួយហើយមួយថ្ងៃមិញមិនមកចារាំអីតោះរាំអីតោះរាំដើម្បីឆ្លងឆ្នាំថ្មីតោះរាំឲ្យយឺតសរសៃតោះរាំតាន់យើងនឹងក្មេងវ័យតែក៏ចង់ស្រួលធ្លាកខោស្រីអ្នកខ្លះលួចមើលតែស្រីស្រីគាត់មួយឡើងបោកសរសៃគិតដល់ណាណៃអូអ្នកខ្លះរងវីតែក៏ចោលខ្លះរាំបោះស្រួយមួយជើងខោខ្លះរាំបន្ទូលជង្គង់ខោសំចែខ្លះរាំខ្លាចតែចង់ចែខ្លះរាំបត់អីក៏គាត់ចែចេះទាំងប្រុសចេះទាំងស្រីរីមិចខ្មែរសងបត់ប្រវៃណៃគ្រប់សម័យយុវវ័យហើយដែរអូតោះរាំតោះរាំរាំទូទីតោះរាំតោះរាំធ្វើមុខយឺតោះរាំតោះរាំមិនខ្លាចឈឺសត្វពេលទៅរាំហើយមិនលឺឃើញទៅពេលរាំលះហើយខោអ្នកខ្លះហួរញើតាមជើងខោហួយហើយមួយថ្ងៃមិញមិនមកចាThank you.
ปถมทุ่มดอยชนอดกัมพูชีชนอดจีดสำนางตึกจราอ้นชนะจราอ้นสหกาโอปถมดอย OKF เพื่อเสียสกปรกสมบูรณ์แบบ